បច្ចេកវិទ្យាអាប់ដេតទៅនេះសូមស្វាគមន៍ IMF បារម្ភថា AI អាចវិលុកទីផ្សារពលកម្មដោយរលកយក្សស៊ូណាមីគណៈពលកម្ម 60% អាចជំនួសដោយ AI នៅក្នុងពេលថ្មីៗនេះលោកស្រីគ្រីស្តានីឡាដែលជាប្រធានគ្រប់គ្រងមូលនិធិរូបិយវត្ថុអន្តរជាតិហៅកាត់ថា IMF បានមានប្រសាសន៍ថាបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតអាចនឹងជាចូលទីផ្សារពលកម្មដោយរលកយក្សស៊ូណាមីហើយនឹងបង្កផលប៉ះពាល់ដល់បុគ្គលិកដែលបម្រើសេវានៅក្នុងប្រទេសជឿនលឿនប្រភពពីសារព័ត៌មាន Reuters បានបន្តថាអ្វីដែលលោកស្រីគ្រីស្ទីណាលីបានលើកឡើងគឺថាបច្ចេកវិទ្យា AI ទំនោរជានឹងជាឥទ្ធិពលដល់ការងារប្រមាណជា 60% នៅក្នុងប្រទេសជឿនលឿននិងការងារ 40% នៅជុំវិញពិភពលោកនៅក្នុងរយៈពេល2ឆ្នាំក្រោយក្នុងព្រឹត្តិការណ៍ដែលរៀបចំដោយវិទ្យាស្ថានការសិក្សាអន្តរជាតិរបស់ស្វីសលោកស្រីបានមានប្រសាសន៍បន្ថែមថាយើងមានពេលវេលាតិចណាស់ដើម្បីជួយឲ្យពលរដ្ឋនិងអាជីវកម្មនានាត្រៀមខ្លួនទាន់ពេលសម្រាប់សម័យកាល AI លោកស្រីបានគូបញ្ជាក់ថា AI នឹងជួយយើងបង្កើនផលិតកម្មបានយ៉ាងច្រើនប្រសិនបើយើងរៀបចំបានត្រឹមត្រូវប៉ុន្តែវាក៏អាចនឹងនាំមកនូវព័ត៌មានប្រឌិតនិងអសមត្ថភាពនៅក្នុងសង្គមជាតិរបស់យើងផងដែរសូមបញ្ជាក់ថាបើតាមសម្ដីប្រធាន IMF សប្ដាហ៍នេះពិភពលោករបស់យើងកំពុងតែជួបប្រទះភាពងាយរងគ្រោះយ៉ាងខ្លាំងដោយសារតែវិបត្តិនានាដូចជាវិបត្តិជំងឺឆ្លងរាតត្បាតនិងសង្គ្រាមនៅអ៊ុយក្រែនជាដើមក៏ប៉ុន្តែក្រៅពីនោះលោកស្រីបានសង្កត់ធ្ងន់ថាវិបត្តិក៏អាចនឹងកើតឡើងដោយសារតែបច្ចេកវិទ្យានិងគ្រោះធម្មជាតិផងដែររថយន្ត Ferrari 12 cylindry តម្លៃចិត្តកន្លះលានដុល្លាររថយន្ត Ferrari 12 cylindry ទើបតែបង្ហាញខ្លួនថ្មីៗដែលមានតម្លៃចាប់ពីខ្ទង់420,000 ដុល្លារសម្រាប់ប្រភេទដំបូលធម្មតានិងតម្លៃចាប់ពីខ្ទង់460,000 ដុល្លារសម្រាប់ប្រភេទបើកដំបូលរថយន្តនេះគឺប្រើម៉ាស៊ីនសាំងចំនួន 6.5 លីត្រទំហំ12ស៊ីឡាំងផលិតបានកម្លាំង819សេះនិងកម្លាំងរមួល678ញូតនម៉ែត្រដំណើរការដោយប្រអប់លេខ8វគ្គអ្វីដែលជាចំណុចពិសេសបំផុតសម្រាប់រថយន្ត Ferrari 12 cylindry នេះគឺការធ្វើឲ្យម៉ាស៊ីន V12 របស់វាកាន់តែប្រសើរជាងមុនជាមួយនឹងការប្រើបច្ចេកវិទ្យា F1 ដែលអាចរត់ស្ទុះពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេលត្រឹមតែ 2.9 វិនាទីតែប៉ុណ្ណោះនិងមានល្បឿនអតិបរមា340គីឡូម៉ែត្រក្នុង1ម៉ោងបើយើងនិយាយអំពីរូបរាងរបស់វាវិញនោះគឺរថយន្ត Ferrari 12 cylindry គឺមានការ design បែប slim និង sport តែម្ដងជាពិសេសគឺការបំពាក់អំពូលពេលថ្ងៃ LED រាង slim នៅចង្កៀងមុខពីររាងស្រួចមើលទៅពិតជាកាចហើយវាក៏មានបំពាក់នៅយ៉ាងកង់21អ៊ីញនិងប្រើសម្បកកង់ Michelin Pilot Sport S5 និង Goodyear Eagle F1 Super Sport ដែលផលិតឡើងយ៉ាងពិសេសសម្រាប់រថយន្ត Sport Italy មួយនេះចំណែកឯខាងក្នុងរបស់វាវិញនោះគឺវាបំពាក់នៅអេក្រង់កំសាន្ត Touch Screen 10.25 អ៊ីញនឹងកុងទ័រ 15.6 អ៊ីញព្រមទាំងអេក្រង់ទំហំ 8.8 អ៊ីញមួយទៀតសម្រាប់អ្នកអង្គុយខាងមុខផងដែរក្រៅពីនេះរថយន្ត Ferrari 12 cylindry ក៏មានបំពាក់នៅប្រព័ន្ធ Frank Back by Wire ប្រព័ន្ធទប់លំនឹង Slide Slip Control 8.0 និងប្រព័ន្ធចង្កូត Four Wheel Dependent Steering System ថែមទៀតផង AI និង OpenAI កំពុងសហការគ្នាបញ្ចូល AI ចូលទៅក្នុង iPhone តាមរយៈ iOS 18ប្រភពពីលោក Markerman មកពី Bloomberg បានរាយការណ៍ថាក្រុមហ៊ុនយក្ស Apple និង OpenAI ជិតឈានដល់ការបញ្ចប់កិច្ចព្រមព្រៀងមួយដើម្បីរួមបញ្ចូលបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិត ChatGPT ទៅក្នុង iPhone តាមរយៈ iOS 18នាពេលដ៏ខ្លីខាងមុខនេះនេះបើយោងតាមការចេញផ្សាយដោយ Fortune លោក Markerman បានបង្ហោះសារនៅលើ platform Mashable មានខ្លឹមសារថា Apple កំពុងតែបញ្ចប់កិច្ចព្រមព្រៀងជាមួយនឹង OpenAI ដើម្បីផ្ដល់នូវធម្មពលដល់មុខងារ AI មួយចំនួនដូចជា Chatbot សម្រាប់ iOS ថ្មីឆ្នាំនេះ
ការពិភាក្សាជាមួយនឹង Google ដើម្បីផ្តល់អាជ្ញាប័ណ្ណ Gemini Chatbot កំពុងតែបន្តក៏ប៉ុន្តែនៅមិនទាន់មានកិច្ចព្រមព្រៀងផ្លូវការណាមួយត្រូវបានសម្រេចនៅឡើយនោះទេយ៉ាងណាមិញការរួមបញ្ចូល ChatGPT ទៅក្នុង iOS 18 នេះគឺជាផ្នែកមួយនៃគំនិតប្រួយផ្ដើមដ៏ទូលំទូលាយរបស់ Apple ដើម្បីបង្កើនការផ្តល់ជូននៅ AI របស់ខ្លួននិងរក្សាការប្រកួតប្រជែងនៅក្នុងទិដ្ឋភាព AI ដែលកំពុងតែវិវត្តគណៈដែលក្រុមហ៊ុនជាច្រើនផ្សេងទៀតកំពុងតែងាកទៅវិស័យនេះគូជំរាបជូនផងដែរតាការធ្វើបច្ចុប្បន្នភាព iPhone នាពេលខាងមុខនេះគឺត្រូវបានគេរំពឹងថានឹងបំពាក់នូវសមត្ថភាព ChatGPT លើមុខងារ iOS ដ៏ពេញនិយមដូចជា iMessage, WhatsApp និង Siri ដោយឡែកព័ត៌មានលម្អិតបន្ថែមទៀតគឺត្រូវបានប្រភពរំពឹងថានឹងត្រូវបានចែករំលែកនៅក្នុងព្រឹត្តិការណ៍ WWDC នៅក្នុងខែមិថុនាខាងមុខនេះសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update នេះ